មានការចាប់ខ្លួនមនុស្សចំនួនជាង 7,000 នាក់និងរឹបអូសសារធាតុញៀនគ្រប់ប្រភេទ ចិត 700 គីឡូក្រាម នៅក្នុងយុទ្ធនាការប្រឆាំងទៅនឹងគ្រឿងញៀនខុសច្បាប់នៅក្នុងរយៈពេល 5 ខែនេះបើតាមរបាយការណ៍របស់គណៈកម្មការទី3នៃយុទ្ធនាការប្រឆាំងគ្រឿងញៀនខុសច្បាប់ ដែលទូរទស្សន៍ BTV ទទួលបាននៅ ព្រឹកថ្ងៃ ទី 4 ខែមិថុនា ឆ្នាំ 2021 នេះរបាយការណ៍របស់គណៈកម្មការទី 3 នៃយុទ្ធនាការប្រឆាំងទៅនឹងគ្រឿងញៀនខុសច្បាប់បានបង្ហាញថារយៈពេល 5 ខែមកនេះ ករណី ជួញដូរ រិះសា ទុក កែ ឆ្នៃ ចាត់ ចែង និង ដាំ ដុះ បង្ក្រាប បាន 1846 ករណី ខាត់ ខ្លួន បាន ចំនួន 3601 នាក់ ករណី ប្រើ ប្រាស់ បង្ក្រាប បាន 948 ករណី ខាត់ ខ្លួន មនុស្ស ចំនួន 2768 នាក់ និង អនុវត្ត ដីកា ចំនួន 183 ដីកា ខាត់ ខ្លួន ចំនួន 169 នាក់ ប្រពន្ធដដែលបានដឹងទៀតថាលទ្ធផលអនុវត្តច្បាប់នៃយុទ្ធនាការប្រឆាំងគ្រឿងញៀនខុសច្បាប់ចាប់ពីថ្ងៃទី 1 ខែមករាដល់ថ្ងៃទី 30 ខែឧសភាឆ្នាំ 2021 បង្ក្រាបបានចំនួន 2,794 ករណី ខាត់ខ្លួនមនុស្សបានចំនួន 6,369 ករណី នៅក្នុងនោះគឺមានជនបរទេសចំនួន 79 នាក់ មាន 8 សញ្ជាតិ ដែលឡែកសម្រាប់សារធាតុញៀនគ្រប់ប្រភេទដែលដកហូតបានមានចំនួនជាង 690 គីឡូក្រាម នឹងក្នុងនោះគឺមានកញ្ឆាស្រស់ជាង 14,000 ដើម កញ្ឆាស្ងួតជាង 63 គីឡូក្រាមនិងសម្ភារៈប្រើប្រាស់រួមជាមួយនឹងថវិកា 1 ចំនួនទៀតផងដែរ